បាទសួស្តីអ្នកទាំងអស់គ្នាខាងក្រោយខ្ញុំនេះគឺជារថយន្ត Mercedes G-Class ត្រូវបានក្រុមការងារ VK Accessory ដំឡើងឈុតស៊ីម៉ាំង Speaker ហើយឥឡូវយើងក្នុងកម្មវិធីនេះគឺគេប្រើជាមួយនឹង App ដែលមានដូចខាងក្រោមនេះយើងចង់ចុចប្រភេទឡាន RAM ពេលដែលវាឆែកមកវាលឺសម្ដីបែបហ្នឹងបាទហើយមួយទៀតយើងចង់ប្រភេទ G class គឺចេញ G class G63 សម្ដីបែបអញ្ចឹងទៅនេះគឺជាកម្មវិធីក្នុងទូរស័ព្ទដៃ iPhone ដើម្បី remote ទៅកាន់ប្រភេទស៊ីម៉ាំង speaker ដែល connect ចូលជាមួយនឹង OBD របស់រថយន្តមានគំរូច្រើនច្រើនទៀតដែលមាននៅក្នុងកម្មវិធីដែលគេដំឡើងមកពីក្រុមហ៊ុន original មកសូមអរគុណអតិថិជនទាំងអស់គ្នាដែលបានគាំទ្រនិងសូមរង់ចាំទស្សនាវីដេអូក្រោយៗទៀតសូមអរគុណ